ើឆោមយងថាកែវប្រលឹងអូនសំឡក់ហើយសោចធ្វើមិនដឹងរួចអូនពឹងបងជូនទៅផ្ទះចិត្តរៀមមិនគិតទេសោហុយសំបកាយប្តីអូនមានលុយគាត់ធ្វើរៀនយូរហើយយូរស្មានទុំនេះប៉ះលើប្រពន្ធគេប្តីទីហ៊ានលោកអើយមិនទៅឬមិនទៅឲ្យសូមអ្នកបងឆ្លើយអូនសូមគេហើយហោប្រលឹងចុងសក់សោចធ្វើមិនដឹងរួចអូនពឹងបងជូនទៅផ្ទះទាំងអូនឆ្ងាយជួបប្រងឆោមឆាយអូនសើបបាយណោះសុំពឹងម្ដងហើយកាត់គេកាត់ខ្មាំងជូនដល់ផ្ទះចាំអូនឲ្យលុយអូកំព្រួយជូនដោយស្ម័គ្រចិត្តរៀមមិនគិតទេសោហុយចិត្តរៀមមិនគិតទេសោហុយសំបកា